សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកតាក់ទងទៅនឹងការ comment នៅលើ YouTube ដែលខ្ញុំទៅតែទទួលបាននៅក្នុងថ្ងៃនេះគឺ comment របៀបបែបនេះគឺវាមិនមានអត្ថន័យដែលយើងគួរកាត់យល់បែបណានោះទេក៏ប៉ុន្តែខាងក្រោមនេះដែលចេញសញ្ញាពណ៌ខៀវគឺវាតាក់ទងនឹង link មួយដែលយើងមិនដែលដឹងប្រភពច្បាស់លាស់អញ្ចឹងហើយខ្ញុំសូម recommend ដល់អ្នកទាំងអស់គ្នាសូមកុំចុចនៅ link បែបនេះឬក៏ឆ្លើយតបអីយើងទៅឆែកមើល link នេះថាតើ link នេះវាមានប្រភពបែបម៉េចដែរវាគួរជាទីទុកចិត្តឬក៏យ៉ាងណាអញ្ចឹងហើយខ្ញុំបានសរសេរបែបនេះមកបន្ទាប់មកយើង copy វាមកបាទ copy វាហើយយើងចូលទៅកាន់ website មួយដែលមានឈ្មោះថា virus total ដែលបងប្អូនមួយចំនួនគាត់បានស្គាល់ហើយក៏បងប្អូនមួយចំនួនដែលគាត់មិនទាន់បានស្គាល់នៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញទៅក្នុង website មួយដែលយើងអាចធ្វើការ scan file ក៏ដូចជា URL ឬក៏ search ទៅលើ domain address IP address ផ្សេងៗជាដើមដើម្បី scan មើលតើវាមាន virus ឬក៏លាក់នៅ virus បែបណាមួយផងដែរតាក់ទងទៅនឹងអ្វីដែលខ្ញុំចង់បង្ហាញនោះគឺ URL ដែលយើងទទួលបានក្នុងការ comment របស់ user នៅលើ account YouTube របស់ខ្ញុំអញ្ចឹងហើយយើងចូលមកកន្លែង URL វាមានទាក់ទងនឹង file យើងអាច scan file មុនដំឡើងលើ computer តែចំពោះ URL យើងចុចកន្លែង URL នេះមកបន្ទាប់មកយើងវាយពាក្យឬក៏យើងផាសចូលតែម្ដងបាទគឺផាសចូលមកបែបនេះបន្ទាប់មកយើងធ្វើការ search ចុច search ហ្នឹងមកអូខេបន្ទាប់មកវានឹងចេញលទ្ធផលប្រាប់យើងគឺក្នុងនោះគឺវាមាន detect 2គឺមកនេះគឺប្រភេទមេរោគឈ្មោះបែបនេះគឺ malicious ទាំងពីរតែម្ដងតែតងការ scan ចាប់បានហើយវា alert ឲ្យពណ៌ក្រហមជាសញ្ញាព្រមានមួយដែលយើងមិនគួរចូលទៅកាន់ website នឹងទេនេះគឺ website នេះដែលធ្វើការ scan តាំងពីថ្ងៃទី28 ខែ 9 ឆ្នាំ 2021 គឺត្រង់នេះគឺតាក់ទងទៅនឹង user ផ្សេងៗក៏រួមទាំងខ្ញុំផងដែរក៏ឬក៏អ្នកផ្សេងទៀតដែលគាត់ទទួលបាន link ហ្នឹងហើយគាត់អត់ទុកចិត្តគាត់ធ្វើការ scan ជាមួយនឹង website virus total ហ្នឹងហើយលទ្ធផលដែលគេ scan គឺគេនឹងកត់ទុកថាបាន scan ជាតិលើកដំបូងគឺថ្ងៃទី28 ខែ 9 គឺ3ថ្ងៃមុនហ្នឹង3 day ago ហ្នឹងគឺបាន scan ហើយវាចាប់បានមេរោគប្រភេទនេះចឹងហើយផ្សេងទៀតគឺវាអត់ចាប់បានទេក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នា scan ហើយវាមានសញ្ញា tick នេះទាំងអស់ clean គឺបញ្ជាក់ថាវាអត់មានបញ្ហាអីទេក៏ប៉ុន្តែបើចេញ alert ពណ៌ក្រហមបែបនេះគឺវាមានបញ្ហាទាក់ទងនឹង URL បែបនេះដែលយើងមិនគួរធ្វើការ click ឬក៏ចូលទៅកាន់ website ហ្នឹងទេវាអាចនឹងមានផលប៉ះពាល់ដល់យើងជាអ្នក click នៅលើប្រព័ន្ធអ៊ីនធឺណិតក៏ដូចជាភាគច្រើនគឺពួកគាត់តែងចូលមក comment វីដេអូថ្មីឬក៏យើងទៅតែបង្ហោះភ្លាមអីគឺពួកគាត់តែងចូលមក comment មិនដឹងថាពួកគាត់ជានរណាមកពីប្រទេសណាទៅទេអញ្ចឹងហើយយើងដើម្បីការពារហានិភ័យយើងកុំ click ទៅកាន់ link នេះផ្ដាស់ដែលយើងអត់ស្គាល់ប្រភពអញ្ចឹងហើយបងប្អូនទាំងអស់គ្នាគ្រាន់តែចូលមកកាន់ virus totalដែលខ្ញុំបានបង្ហាញនេះលើ PC ឬក៏នៅលើ computer គ្រាន់តែអ្នកទាំងអស់គ្នាចូលទៅកាន់ Google អញ្ចឹងទៅវាពីបែបហ្នឹងមកយើងអាច search ហើយទៅ URL ក៏ដូចជា file ផ្សេងៗផងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា